នេះណែបងអូនណាដែលចិត្តភ្ជាប់ពាក្យឬមួយក៏ថត pre wedding ឬមួយក៏ចិត្តចូលរោងការណាកុំភ្លេចណាហាងគុណធីសាឡនមានទទួលធ្វើក្រចកគ្រប់ម៉ូដតែម្ដងគ្រប់សេវាកម្មកូនក្រមុំមិនថាកូនក្រមុំកូនកំលោះគឺធ្វើទាំងអស់អញ្ចឹងបងអូនដែលមានគេហៅថាមានកម្មវិធីភ្ជាប់ពាក្យភ្ជាប់អីចឹងណាសម្រាប់ក្រចកកូនក្រមុំអាចកំងម៉ូដអាចរើសពណ៌អាចរើសម៉ូដបានគ្រប់ style គ្រប់ម៉ូដទាំងអស់អញ្ចឹងកុំភ្លេចណាបងអូនដែលមានចំណាប់អារម្មណ៍ហើយក៏ចិត្តដល់ថ្ងៃពិសេសឬក៏យើងតលេងម៉ូដលក្ខណៈជាធម្មតាធម្មតាអីចឹងក៏បានដែរហើយសម្រាប់បងស្រីនេះវិញគឺក្រចកគាត់គឺគេហៅថាលាបទៅញ៉ាំការគេអញ្ចឹងវាផ្សេងគ្នាមានក្រចកកូនក្រមុំនិងក្រចកអ្នកទៅញ៉ាំការអញ្ចឹងក៏អរគុណច្រើនសម្រាប់មួយមួយរបស់គុណធាសាឡនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងគុណធាសាឡនតាំងពីដើមមករហូតដល់ថ្ងៃនេះគឺអរគុណខ្លាំងមែនទែនមានតែពីអរគុណនិងជូនពរសូមឲ្យមួយមួយទាំងអស់គ្នារកស៊ីទទួលទីមានបានសុខភាពល្អនិងរកលុយបានច្រើនច្រើនសម្រាប់ចូលហាងគុណធាសាឡនទៀតណាអរគុណច្រើន។